សម្រាប់បងប្អូនដែលចូលចិត្តមុខម្ហូបផ្អកសាច់ជ្រូកប្រហែលជាធ្លាប់ជួបបញ្ហាខ្លះៗដូចជារសជាតិមិនសូវឆ្ងាញ់ឬអនាម័យមិនល្អពេលខ្លះបងប្អូនពិតជាពិបាកក្នុងការដឹងពីប្រភពដើមនិងលក្ខណៈសុវត្ថិភាពរបស់ផ្អកនៅពេលទទួលទានផ្អកសាច់ជ្រូក AG Food ផលិតឡើងដោយការយកចិត្តទុកដាក់ពីចុងភៅជំនាញយើងប្រើប្រាស់តែសាច់ជ្រូកថ្មីស្រស់ៗដែលទទួលបានពីកសិដ្ឋានខ្មែរផ្ទាល់គ្មានសារធាតុរក្សាទុកឬសារធាតុជំរុញការលូតលាស់ឡើយជាមួយនឹងរូបមន្តសម្ងាត់និងគ្រឿងផ្សំពិសេសរួមទាំងអង្ករលីងដែលមានក្លិនឈ្ងុយធ្វើឲ្យផ្អកសាច់ជ្រូក AG Food មានរសជាតិឆ្ងាញ់ជារសជាតិពិតៗបែបខ្មែរផលិតផលរបស់យើងត្រូវបានវេចខ្ចប់ដោយកំប៉ុងបិទជិតដើម្បីរក្សាអនាម័យនិងភាពស្រស់បានយូរគាំទ្រផ្អកសាច់ជ្រូក AG Food គឺគាំទ្រដល់សុវត្ថិភាពចំណីអាហារនិងជួយជំរុញសេដ្ឋកិច្ចកសិករខ្មែរ AG Food កសិផលសុវត្ថិភាពគុណភាពល្អបំផុតរបស់កម្ពុជា។